បាទជំរាបសួរបងប្អូននេះគឺជារបៀបទិញសំបុត្រឡានក្រុងនៅប្រទេសកូរ៉េបន្ទាប់មកបងប្អូនចូលក្នុង App Store ឡើងហើយបងប្អូនធ្វើការ search ពាក្យថា T Money Go ហើយបន្តមកទៀតបងប្អូន search រួចហើយធ្វើការចុច download ណាបងប្អូនមកតែខ្ញុំគូនោះបងប្អូនខ្ញុំ download ហើយខ្ញុំ open អញ្ចឹងបងប្អូនធ្វើការរងចាំវាបន្តិចបន្តមកទៀតបងប្អូនធ្វើការចុចចូលកន្លែងខ្ញុំគូវងហ្នឹង V1 ខានហើយយើងធ្វើការដាក់ប្រព័ន្ធ SIM យើងយើងប្រើអីខ្ញុំប្រើប្រព័ន្ធហ្នឹងអញ្ចឹងខ្ញុំធ្វើការ send text ទៀតបងប្អូនចុចយកកន្លែងមុនចាគ្រីហើយធ្វើការបំពេញឈ្មោះហើយបន្តមកទៀតបងប្អូនធ្វើការខាងក្រោមក៏ដាក់លេខអត្តញ្ញាណប័ណ្ណលេខអត្តញ្ញាណប័ណ្ណនេះដាក់លេខទូរស័ព្ទខ្ញុំធ្វើការបិទព័ត៌មានខ្ញុំហើយកន្លែងនេះគេឲ្យយើងដាក់អាលេខខ្មៅខ្មៅនោះបងប្អូនហើយធ្វើការចាំរងចាំវិសេសគេផ្ញើមកស៊ីមយើងនេះបងប្អូនផ្ញើមកហើយអញ្ចឹងខ្ញុំធ្វើការបំពេញលេខហ្នឹងហើយ engine ហើយយើងចុច Timogo នោះមកបន្តទៀតបងប្អូនធ្វើការរបៀបទិញម្ដងអញ្ចឹងណាអញ្ចឹងមកខ្ញុំទៅស៊ូវ៉ាន់បន្តមកទៀតខ្ញុំ search មួយទៀតខ្វាងជូអញ្ចឹងខ្ញុំធ្វើការវាយខ្វាងជូហើយរើសថ្ងៃទីបងប្អូនបងប្អូនរើសថ្ងៃទីរួចបងធ្វើការរើសកៅអីយើងអង្គុយអញ្ចឹងណាហើយបន្តមកទៀតបងប្អូនសន tag បន្តមកទៀតគេឲ្យយើងដាក់បង់លុយអញ្ចឹងបងប្អូនរើមកយកកាតមកធ្វើការ scan បងប្អូន scan មួយផ្លែត scan ហើយវាលោតលេខយើងនៅលើហ្នឹងហើយបងប្អូនអញ្ចឹងបងប្អូនធ្វើការវាយលេខ CV ហ្នឹង2 3ខ្ទង់អញ្ចឹងណាតទៅទៀតបងប្អូនធ្វើការមើលបណ្ឌិតមើលកាតយើងហើយធ្វើការគ្រីសទាំងអស់បងប្អូនគ្រីសខ្យល់ចែហើយវាចេញសម្បត្តិយើងមកបងប្អូនអញ្ចឹងជម្រាបលាបងប្អូនទាំងអស់គ្នាbye bye.